สวัสดีครับทุกคนครับพบกับผมณรงค์ชาแนลมาว่างที่จะได้ทำคลิปแล้วทุกคนล่าสุดมีพี่น้องชาวโซเชียลแชร์มาให้ผมดูทุกคนผมเปิดเข้าไปดูนะทึ่งเลยอ่ะคือแบบความพยายามของเขาเนี่ยมันต้องยอมใจเขาจริงๆนะครับทุกคนผมยอมใจจริงๆอ่ะคือผมทำคลิปมาเรื่อยๆนะมันเห็นอะไรที่แบบชัดเจนอ่ะโอ้โหคลิปแต่ละคลิปตอนนี้เขาพยายามที่จะสร้างกระแสในโลกโซเชียลว่าเขาเนี่ยคือต้นตำรับนะทุกวันนี้มีทั้งมงกุฎมีทั้งชุดไทยมันเต็มยศไปหมดเลยนะครับทุกวันเนี่ยเต็มโซเชียลไปหมดเลยขขำทั้งคนลาวทั้งคนไทยที่เข้าไปคอมเมนต์ครับโอ้โหแล้วทุกคนมาดูประเทศกัมพูชาความพยายามความเอาใจใส่ชอบนะเขาทำแบบเนี้ยเขาพยายามดีไม่เหมือนกับกระทรวงของไทยไม่รู้ทำอะไรอยู่ตอนนี้นะโอ้โหไปดูคลิปนี้ครับ
ចាស់ឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567សូមក្រាបទូលថ្វាយដំណឹងដល់ទេពនិករនិងប្រជានុរាស្ត្រទាំងអស់ឲ្យបានជ្រាបថាព្រះរាជពិធីផ្ទេរតំណែងថ្វាយទេវតាឆ្នាំថ្មីឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវបានប្រពធ្វើនៅពេលនេះហើយបពិតប្រនាងnămចាស់កន្លងផុតទៅប្រជានុរាស្ត្រក្នុងដែនចម្ពូទ្វីបទាំងមូលបានកំពុងតែរស់នៅក្នុងសន្តិភាពវឌ្ឍនភាពការអភិវឌ្ឍនិងកសាងគ្រប់ហេដ្ឋារចនាសម្ព័ន្ធជាតិមានសាលារៀនស្ពានថ្នល់សំណង់អគារវត្តអារាមប្រព័ន្ធធារាសាស្ត្រគ្របដណ្ដប់សង្គមជនបទដោយដែលប្រមុខរាជរដ្ឋាភិបាលកម្ពុជាកំពុងអភិវឌ្ឍសពថ្ងៃនេះសូមឲ្យប្រជាណាចក្រកម្ពុជាបានចម្រុងចម្រើនលូតលាស់និងមានសាមគ្គីភាពឯកភាពជាតិក្នុងសេចក្តីថ្លៃថ្នូរសុខដុមរមនាពីអំណះតទៅហើយសាធុសាធុសា2568ព្រះនាមមហោទរាទេវីជាបុត្រីទី7នៃកបិលមហាព្រហ្មសូមប្រកាសទទួលតំណែងគ្រប់គ្រងភពផែនដីបន្តវេនពីទេវតាឆ្នាំចាស់ចាប់តាំងពីពេលនេះតទៅហើយសាធុជនទាំងឡាយអើយអស់រយៈពេល4ថ្ងៃ4យប់នេះនឹងតទៅចូលអ្នកខិតខំសន្សំកុសលជំរះនៅមន្ទិលសៅម៉ងទាំងឡាយតាំងចិត្តរក្សាសិលលុបលាងទោសកំហុសខុសឆ្គងផងទាំងឡាយដែលបានធ្វើឆ្គាំឆ្គងកន្លងមកនោះជាមួយនឹងអ្នកមានគុណគ្រូបាអាចារ្យជាមួយចាស់ទុំញាតិមិត្តបងប្អូនដោយប្រការណាមួយនោះលាចាឲ្យអស់នៅចិត្តលោភៈទោសៈមោហៈនិងអស្មិមានះក្នុងខ្លួនត្រូវតែប្រព្រឹត្តនៅអំពើណាដែលប្រកបទៅដោយគុណធម៌សិលធម៌សច្ចធម៌ព្រហ្មវិហារធម៌មេត្តាករុណាមុទិតា
នឹងឧបេក្ខាជានិច្ចជាមួយនឹងសតិបញ្ញាស្មារតីដ៏ឆ្លៀសវៃនឹងឈានទៅកាន់ភាពសម្បូររុងរឿងក្នុងឆ្នាំថ្មីនេះទេវតាឆ្នាំថ្មីសូមប្រសិទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈចូលកើតមានដល់មនុស្សលោកទូទាំងចម្ពោះទ្វីបទាំងមូលសូមឲ្យព្រះរាជាណាចក្រកម្ពុជាបានចម្រើនលូតលាស់ខ្ពង់ខ្ពស់ថ្កើងថ្កានលើទឹកដីអង្គរដ៏ល្អបវរប្រជារាស្ត្របានសុខក្សេមក្សាន្តកូនខ្មែររួមប្រាណសាមគ្គីគ្នាឲ្យបានសុខដុមរមនាតទៅអងសាធុសាធុសាធុម្ចាស់អូនពិធីទេតំណែងថ្វាយម្ចាស់អូនបានចប់សពគ្រប់អស់ហើយសូមម្ចាស់អូនបានគង់នៅមានព្រះបរមសុខនិងសូមឲ្យម្ចាស់អូនតាមជួយថែរក្សាមនុស្សលោកក្នុងចម្ពោះទ្វីបជាពិសេសព្រះរាជាណាចក្រកម្ពុជាឲ្យបានសុខក្សេមក្សាន្តត្រជាក់ត្រជុំសុខដុមរមនាសប្បុរសប្បាយក្រមលុបសន្តិភាពនៃការអភិវឌ្ឍឲ្យកាន់តែល្អបវររុងរឿងដល់ព្រះរាជាណាចក្រកម្ពុជាយើងណាម្ចាស់អូនសូមម្ចាស់បងទុកព្រះតីលើម្ចាស់អូនចុះខ្ញុំម្ចាស់នឹងបន្តភារកិច្ចពីម្ចាស់បងដោយព្រះハរតីទុកដាក់បំផុតដើម្បីឲ្យព្រះរាជាណាចក្រកម្ពុជាជៀសចាក់ផុតពីគ្រោះទុក្ខភ័យនិងជំងឺរាតត្បាតទាំងឡាយឲ្យកាន់តែសប្បុរសប្បាយជាពិយោភាពណាម្ចាស់បងសាធុសាធុសាធុเป็นยังไงครับทุกคน เห็นหรือยังสุดยอดแห่งความพยายาม ยอมใจเขาจริงๆ จะเอาให้ได้ ไปหมดทั้งสบายทั้งชุดทั้งอะไรแบบสารพัดทุกคนเหลืองอารามทองอารามเต็มไปหมดเลยทุกวันนี้ที่กัมพูชาเฮ้ยเต็มโซเชียลไปหมด ทุกคนมีความคิดเห็นยังไงลองคอมเมนต์กันดู ทุกคนได้เห็นแล้วนะความรู้สึกเป็นยังไงครับ เหมือนผมไหมยอมใจเขาเลยอ่ะมันเขาพยายามแบบสุดๆอ่ะผมยกนิ้วให้นะความพยายามเขาแบบนี้เลยเขาพยายามที่จะดันของเขาอ่ะนะมันแตกต่างจากกระทรวงวัฒนธรรมของเรา ตอนนี้ไม่รู้ว่าทำอะไรอยู่ อาจจะทำนะครับ แต่มันช้าประมาณนั้น ยิ่งตอนนี้นะเขากำลังอะไรสงกรานต์ของเขาด้วยนะอะไรนะสงกรานต์อะไรนะสงกรานต์ติเหรอหัวจะปวดเอาละทุกคนครับนะเป็นยังไงบ้างทุกคนได้เห็นแล้วทุกคนมีความคิดเห็นยังไงลองคอมเมนต์กันดูนะครับ นี่แหละครับ ชุดไทยในกัมพูชา ยอมใจเขาจริงๆถ้าใครชอบอย่าลืมกด Subscribe
กดไลค์กดแชร์ให้ช่องผมนรงค์ชาแนลด้วยนะครับทุกคนไว้เจอกันใหม่ในคลิปหน้าสวัสดีครับ